កញ្ញានិងប្រិយមិត្តរបស់ធុព្រីជាទីមេត្រីបាទថ្ងៃនេះធុព្រីយើងខ្ញុំបានដកស្រង់ខ្សែភាពយន្តភាគថៃមួយរឿងទៀតហើយក្រោមចំណងជើងថាពឹសស្នេហ៍ឆ្លងភពបាទរឿងនេះពិតជាល្អមើលពិសេសមែនទែនបាទស្រាប់បងប្អូនដែលនិយមទស្សនានៅខ្សែភាពយន្តភាគថៃបាទកុំភ្លេចចុចនៅ link ខាងក្រោមនៃវីដេអូយើងនេះផ្ទាល់ឬបងប្អូនអាចចូលទៅកាន់ website របស់ធុព្រីបាទតាមរយៈ Google ក៏បានដែរ OK ឥឡូវចាប់ផ្ដើមបងប្អូនបាទបងប្អូនចាប់ផ្ដើម search បាទ T U B E F R double E dot N E T enter ពងតែម្ដងតទៅទៀតបងប្អូនចុចទៅលើពាក្យថាធុព្រីបាទ OK ឥឡូវនេះបងប្អូនចូលមកដល់ home page របស់ធុព្រីហើយបងប្អូនឃើញថាមានខ្សែភាពយន្តជាច្រើនចម្រុះតែម្ដងបាទថ្ងៃនេះបងប្អូនចង់ទស្សនានឹងខ្សែភាពយន្តណាអាចចុចទៅលើរូបភាពនិងចំណងជើងបានព្រោះខ្សែភាពយន្តយើងសុទ្ធតែល្អមើលទាំងអស់តែម្ដងបាទ OK ឥឡូវនេះបងប្អូនអាចចុចទៅលើ menu ថៃខាងលើគេដោយសារយើងចង់ទស្សនាខ្សែភាពយន្តភាគថៃបន្តមកទៀតយើងជ្រើសរើសរឿងបាទពឹសស្នេហ៍ឆ្លងភពនៅទំព័រទី1តែម្ដងបាទសម្រាប់បងប្អូនដែលទស្សនាតាមរយៈទូរស័ព្ទដៃបាទនៅពេលដែលបងប្អូនចូលមកមានទម្រង់បែបនេះបាទមិនពិបាកទេបាទបងប្អូនចុចលើ menu ត្រេ3ដងខាងស្ដាំដៃខាងលើគេយកពាក្យថាថៃបាទបន្តមកទៀតបងប្អូនជ្រើសរើសរឿងបាទនេះពឹសស្នេហ៍ឆ្លងភពបាទ OK ឬក៏បងប្អូនក៏អាច search បានផងដែរជាមួយនឹងធុព្រីយ៉ាងខ្ញុំបាទដោយសារចុចតែប៊ូតុង search ខាងលើវាពាក្យថាពឹសស្នេហ៍បាទ OK បាទពូស្អេដសសជំនួបាទស្អេដហបាទ OK តនឃាតមកបាទ OK ហើយពឹសស្នេហ៍បាទ OK ស្រាប់បងប្អូនដែលទស្សនាតាមរយៈបាទកុំព្យូទ័រក៏អាច search បានដូចគ្នាដែរបាទបងប្អូន search ភាសាអង់គ្លេសក៏បានដែរបាទពឹសស្នេហ៍បាទភាសាអង់គ្លេសបងប្អូនចង់ search P I S ដក clear មកបាទ S N A E បាទពឹសស្នេហ៍បាទ OK អេមបាទចេញដូចគ្នាតែម្ដងបាទជាមួយនឹងធុព្រីយើងខ្ញុំបាទអរគុណបងប្អូនបងប្អូនកុំភ្លេចជួយចុចគ្រប់ Telegram យើងខ្ញុំមួយផងដើម្បីទទួលបានខ្សែភាពយន្តថ្មីថ្មីមុនគេបង្អស់និង share ទៅតាមបណ្ដាញសង្គមនានាផងដែរបើសិនជាបងប្អូនមានចម្ងល់ឬមានសំណួរពូផ្សេងផ្សេងអាច comment នៅខាងក្រោមវីដេអូក្នុង YouTube ឬក៏ comment នៅក្នុង page របស់ធុព្រីក៏បានបាទអរគុណច្រើនជម្រាប